ជំរាបសួរបងបងទាំងអស់គ្នាសុខសប្បាយជាទេបងបងចាបងថ្ងៃនេះពិភេទនីតាជីនបៃលិនសូមចេញជាមួយនឹងខ្សែដៃត្បូងកណ្ដៀងទឹកសិងកាំងពិសេសបងចាបងសម្រាប់ខ្សែដៃនេះគឺស្អាតខ្លាំងមែនទែនបងគឺយើងដាំពីរជួរតែម្ដងហើយមកជុំវិញដៃបងណាបងសម្រាប់ខ្នាតត្បូងគឺទំហំសេរី2លី2លី3គុណនឹង3លី3លី2បងចាបងសម្រាប់ត្បូងនិយាយរួមទៅពលឺចលណៃភ្លើងគ្រប់គ្រាប់តែម្ដងដូចបងឃើញជាក់ស្ដែងណាបងអានេះគឺខ្ញុំថតនៅ5ថ្ងៃដែរបងចាអញ្ចឹងពលឺត្បូងហើយជាមួយនឹងពណ៌ត្បូងគឺអត់មានខុសគ្នាអីនៅខាងក្រៅទេបងណាចាគឺខាងក្នុងយ៉ាងម៉េចខាងក្រៅអញ្ចឹងបងញ៉ាសម្រាប់ខ្សែដៃនេះបងបងដែលស្រឡាញ់អាចធ្វើការ chat ចូល page បានហើយសម្រាប់ខ្នាតត្បូងនេះក៏មានអត់ច្រើនដែរអញ្ចឹងសម្រាប់បងបងដែលចង់បានជាលក្ខណៈ set បតោងស្វារ៉េខ្សែដៃចិញ្ចៀនកវលបងបងអាចធ្វើការចូល page បានណាបងណាចាបងហើយសម្រាប់ម៉ូតគឺបងអូនអាចតឡើងជូនតាមតម្រូវការម៉ូតដែលបងស្រឡាញ់បានហើយសម្រាប់ត្បូងនេះដូចខ្ញុំបញ្ជាក់ដដែលដដែលចឹងបងមានអត់ច្រើនទេព្រោះដោយសារខ្ញុំឆ្នៃវគ្គក្រោយៗនេះគឺបានសម្រាប់សាច់ត្បូងស្អាតបានតិចតួចមែនតែនអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ជាមួយនឹងទឹកបែបនេះចាខ្នាតពងកពើខ្លីស្អាតបែបនេះបងបង chat ចូល page ណាបងណា OK បងបងអរគុណច្រើនជួបគ្នាវីដេអូក្រោយៗទៀតណាបងណាបងបងដែលអូសឃើញវីដេអូនេះចុច like និង share ឲ្យបងម្នាក់មួយផងបងចាអរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗបងណាជម្រាបលា។